អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីចំណូលចិត្តគៀកឆ្លងឆ្នាំនេះខេមរៈស្រីមុនលែងខ្លួននឹងពោខោអាវឆើតឆើតគបភ្នែកអ្នកគ្រប់ត្រូលណាលោកខេមរៈស្រីមុនគឺជាកំពូលតារាចម្រៀងដែលមានឈ្មោះបោះសម្លេងនៅក្នុងប្រទេសកម្ពុជាមួយរូបដោយលោកមិនត្រឹមតែមានទឹកដមសម្លេងពីរោះក្រអួនក្រអៅរំដំចិនទស្សនិកជនប៉ុណ្ណោះទេតែលោកថែមទាំងពូកែរៀបចំស្ទីលតុបតែងខ្លួនយ៉ាងស្អាតបាតគួរឲ្យសរសើរជាស្ដែងនៅក្នុងចុងឆ្នាំ2019នេះគេក៏សម្គាល់ឃើញកំពូលតារាចម្រៀងខេមរៈស្រីមុននិយមលេងស្ទីលសម្លៀកបំពាក់ពណ៌ស្រស់ឆើតឆាយអស់ស្ទះដែលមានដូចជាពណ៌បៃតងពណ៌កែឈូកស្រស់និងពណ៌ខៀវជាដើមតែយ៉ាងណាទោះបីជាខេមរៈស្រីមុនស្លៀកពាក់ពណ៌ស្រស់ស្រស់បែបនេះក្តីក៏អ្នកគាំទ្រមើលឃើញថាស័ក្តិសមជាមួយនឹងរូបរាងសង្ហាស្នាមញញឹមពោពេញទៅដោយមន្តស្នេហ៍របស់លោកដែរកាត់មកដល់ពេលនេះខេមរៈស្រីមុនបានដើរលើវិថីសិល្បៈមិនតិចជាង10ឆ្នាំទេហើយលោកក៏ធ្លាប់បានផ្លាស់ប្ដូរផលិតកម្មមួយទៅផលិតកម្មមួយជាហូរហែដែរប៉ុន្តែរឿងដែលគួរឲ្យកោតសរសើរនោះគឺកំពូលតារាចម្រៀងរូបនេះនៅតែក្តោបបានការគាំទ្រពីសំណាក់មហាជនជាពិសេសមិត្តមិនយុវវ័យយ៉ាងច្រើនផុសផុលដដែលចាជាការកោតសម្គាល់ចុងឆ្នាំនេះលោកខេមរៈស្រីមុនគឺតែងតែពាក់នៅឈុតសម្លៀកបំពាក់ពណ៌ឆើតឆើតតែទោះជាយ៉ាងណាគឺមើលទៅនៅតែស្រស់សង្ហាថ្មីត្បិតតែមានវ័យច្រើនមែនប៉ុន្តែលោកខេមរៈស្រីមុននៅតែទទួលបានការគាំទ្រខ្លាំងពីសំណាក់មហាជនចា៎ហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា